លោកគ្រូអេភូថងចង់ឲ្យអេអាមរិនប៊ូថងជួបជាមួយនឹងកីឡាករអូស្ការស៊ីអ៊ីហ្គេដែលបានផ្ដួលកីឡាករផលសុភ័ណ្ឌឲ្យបោះបង់ការប្រកួតនៅទឹកទី2និងដណ្ដើមយកនៅខ្សែក្រវ៉ាត់ IPTC គុនខ្មែរដែលកីឡាករបរទេសម្នាក់នេះវាយកីឡាករផលសុភ័ណ្ឌឲ្យសន្លប់សួស្ដីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិបាទសម្រាប់នៅសាច់រឿងរ៉ាវនេះបាទពិតជាមិនទាន់ចប់នោះទេបាទមានបងប្អូនយើងជាច្រើនគាត់ចង់គូផ្គងឲ្យកីឡាករគុនខ្មែរយើងម្នាក់នេះជួបជាមួយនឹងកីឡាករបរទេសម្ចាស់ខ្សែក្រវ៉ាត់4ស្ថាប័នបាទដែលគេមានឈ្មោះថាអូស្ការស៊ីអ៊ីហ្គេអូស្ការស៊ីអ៊ីហ្គេគឺជាបាទកីឡាកររបស់បរទេសដែលជួបជាមួយនឹងកីឡាករបាទផលសុភ័ណ្ឌដែលមានរហស្សនាមថាដំរីភ្លុកពិឃាតនៅក្នុងជំនួបជួបគ្នាកាលពីថ្ងៃទី10បាទខែសីហាទើបតែកន្លងផុតទៅថ្មីថ្មីនេះផលសុភ័ណ្ឌបានដាក់ខ្សែក្រវ៉ាត់ IPTC គុនខ្មែរឲ្យទៅកីឡាករអូស្ការស៊ីអ៊ីហ្គេគឺជាអ្នកដណ្ដើមនៅក្នុងជំនួបជួបគ្នាដល់កក្រាក់នោះផលសុភ័ណ្ឌពិតជារងនៅការបាទត្រូវអាវុធរបស់កីឡាករអូស៊ីហ្គេធ្ងន់ធ្ងន់ខ្លាំងមែនទែនព្រោះកីឡាករម្នាក់នេះគេមានកម្ពស់ខ្ពស់ហើយកែងក៏ល្អបច្ចុប្បន្ននេះកីឡាករអូស្ការស៊ីអ៊ីហ្គេបាទគេមានអាយុ26ឆ្នាំកម្ពស់1ម៉ែត្រ80សង់ទីម៉ែត្រទម្ងន់65គីឡូក្រាមមានប្រវត្តិប្រកួតចំនួន21ដងបាទនៅក្នុងនោះគេឈ្នះ15ដងចាញ់3ដងនិងស្មើ2ដងអ្វីដែលរត់តែពិសេសគឺផ្ដួលដៃគូឲ្យសន្លប់រហូតទៅដល់10ដងបាទបងប្អូនប្រិយមិត្តពិតជាមិនធម្មតាទេកីឡាកររូបនេះប្រកួតទៅតែបាទលក្ខណៈអាជីពរបស់គេនឹងបាទទៅតែ21ដងតែប៉ុណ្ណោះទាំងបូកជាមួយផលសុភ័ណ្ឌកាលពីប្រហែលថ្ងៃមុននេះអញ្ចឹងគឺឈ្នះ16គឺចាញ់តែ3ស្មើ2ហើយជាប្រភេទកីឡាករដែលល្អជង្គង់កែងគឺមានមួយកំភ្លេតែម្ដងអ្វីដែលរត់តែពិសេសនោះគឺកាយសម្បទាកម្ពស់របស់គេ1ម៉ែត្រ80សង់ទីម៉ែត្រផលសុភ័ណ្ឌបាទអ្នកលេងជើងចាស់រន្ទះកែងឥតមេតាបាទបានត្រឹមតែ2ទឹកតែប៉ុណ្ណោះបាត់បងខ្សែក្រវ៉ាត់ IPTC គុនខ្មែររបស់ខ្លួនក្រោមអ្នកលេងកែងឆ្លងដែនម្នាក់នេះថ្មីថ្មីនេះបើយោងតាមការផ្ដល់បទសម្ភាសន៍មួយបាទលោកគ្រូអេប៊ូថងបាននិយាយថាគាត់ចង់ឲ្យកីឡាករអេអាមរិនប៊ូថងបាទសងសឹកឲ្យផលសុភ័ណ្ឌដែលជារៀមច្បងនិងបងប្អូនបានដឹងហើយថាអេអាមរិនប៊ូថងពិតជាពិបាករកដៃគូប្រកួតខ្លាំងមែនទែនបន្ទាប់ពីបាទបានផ្ដួលកីឡាករបាទដែនសយាមនៅទឹកដីនៃប្រទេសជប៉ុនកាលពីថ្ងៃទី4ខែសីហាកន្លងផុតទៅនេះអេអាមរិនប៊ូថងឃើញថាកំពុងតែស្វាស្វែងរកនៅដៃគូថ្មីថ្មីមកជួបខ្លួនអេអាមរិនប៊ូថងគឺកាយសម្បទាគឺអំណោយផលពីធម្មជាតិកម្ពស់ក៏ខ្ពស់ជាង1ម៉ែត្រ80សង់ទីម៉ែត្របាទហើយអ្វីដែលរត់តែពិសេសនោះគឺខ្នាតស្តង់ដារជាមួយនឹងអូស្ការស៊ីអ៊ីហ្គេនេះគឺត្រូវគ្នាតែម្ដងបងប្អូនប្រិយមិត្តប្រសិនបាទកីឡាករអូស្ការស៊ីអ៊ីហ្គេជួបជាមួយនឹងឈុតកីឡាករអេអាមរិនប៊ូថងថាតើអាមរិនអាចសងសឹកឲ្យរៀមច្បងផលសុភ័ណ្ឌបានដែរឬក៏យ៉ាងណាហើយលោកគ្រូអេបាននិយាយថាគឺចង់ស្នើសុំទៅដល់ស្ថានីយ៍ទូរទស្សន៍ថោនជួយរៀបចំបាទអ្នកទាំងពីរនេះឲ្យបានជួបគ្នាដើម្បីឲ្យអេអាមរិនគាត់បានសងសឹកឲ្យផលសុភ័ណ្ឌនិងបានដណ្ដើមនឹងខ្សែក្រវ៉ាត់បាទ IPC គុនខ្មែរ International បាទដែលជាខ្សែក្រវ៉ាត់របស់កម្ពុជាយើងមកវិញផងដែរបាទអញ្ចឹងបងប្អូនប្រិយមិត្តការចែករំលែកជាមួយនឹងខ្ញុំបាទនៅរឿងរ៉ាវខ្លីតាក់ទិនទៅនឹងលោកគ្រូអេភូថងមានបំណងស្នើសុំស្ថានីយ៍ទូរទស្សន៍ថោនរៀបចំឲ្យកីឡាករអេអាមរិនប៊ូថងបានសងសឹកជួសកីឡាករដំរីភ្លុកពិឃាតផលសុភ័ណ្ឌនៅក្នុងជំនួបដណ្ដើមខ្សែក្រវ៉ាត់ជាមួយនឹងអូស្ការស៊ីអ៊ីហ្គេមកវិញផងដែរ
អញ្ចឹងបងប្អូនកុំភ្លេចចូលរួមខមមិនជាមតិយោបល់ទាំងអស់គ្នាបើជួបគ្នាថាតើគុណខ្មែរយើងអាចធ្វើបានល្អដល់កម្រិតណាផងដែរបាទអរគុណច្រើនបងប្អូនប្រិមិត្តជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតតេតិនតនឹងការប្រកួតដូកកក្រាក់នៅថ្ងៃទី17នេះខ្ញុំបាទអរគុណច្រើនជម្រាបលា